បាទខ្ញុំបាទマイក្រ োম កក៏មកដល់ផ្ទះហើយបាទក៏ជម្រាបសួរបងប្អូនគ្នាបាទក៏មិនអស់ចិត្តពីម្ដាយមីងសុភីបបាទតាមពិតទៅខ្ញុំអត់បានដឹងហើយក៏សុភីបក៏បាននិយាយហើយបាទមើលនៅខ្សែវីដេអូរបស់សុភីបនៅ Channel របស់ពុតៈទៅបាទពុតៈនឹងគឺសុភីបសុភីបនឹងគឺពុតៈបាទ ឯម្ដងទៀតពុតៈគឺសុភាពសុភាពនឹងគឺពុតៈព្រះច្រើនអត់ស្គាល់ទេខ្ញុំហៅសុភាពក៏អត់ស្គាល់ថានរណាយើងបានខ្ញុំនិយាយច្រាំដែរល្អុយច្រើនដងដើម្បីជម្រាបបាទពុតៈគឺសុភាពសុភាពគឺពុតៈបាទហើយក៏មិនដែរបាននិយាយដែរឃើញតែគាត់ដើរទៅត្រុកអញ្ចឹងទៅបាទហើយក៏មិនដឹងថាគាត់មានកូន4លាវ2ហើយ1 ដែលមានគ្រោះសារហើយមួយទៀតក៏មានគ្រោះសារដែរជីវិតគាត់យ៉ាងណាក៏ខ្ញុំសូមប្តីតែខ្ញុំធ្វើការយ៉ាងជិតស្និទ្ធមួយពុទ្ធៈក៏អាចបានដឹងដែរបាទទៅតាមលើដំណឹងក្នុងមួយថ្ងៃនេះលោះឲ្យខ្ញុំក៏បានខលទៅស៊ើបសួរហើយក៏បានថតនៅវីដេអូឲ្យខ្ញុំមើលបាទហើយក៏សូមអរគុណជ្រៃស្រ័យបាទខ្សែវីដេអូនេះខ្ញុំពុំអាចដាក់បានទេបាទហើយ ទៅក្រងតែមុតឬសៃបន្តិចបាទគឺស្គីទៅដល់ឆ្អឹងឯនោះគឺមើលទៅគួរឲ្យខ្លាចមែនទែនបាទខ្ញុំក៏ធ្លាប់ដើមបើទៅបាទកាលនៅសម័យពលពតខ្ញុំនៅភូមិគុកត្រេះបាទគេឲ្យជីកស្រះចំនួន104ជ្រុងហើយនឹងជ្រម្រូវ1ម៉ែត្របាទហើយក៏មុតបង្គីនៅជើងឆ្វេងបាទ បានតកខបង្គីបន្តិចទៅគឺដំបៅងារគឺរីកធំបាទប៉ុណ្ណេះគឺខ្ញុំឈឺស្រែកយុរលតយុបបាទនៅក្រមៃណាហើយខ្ញុំអឺដេកអញ្ចឹងខ្ញុំត្រូវដាក់ជើងខ្ញុំចងខ្សែទៅលើឥនោះបាទគឺឈឺខ្លាំងណាហើយអឺនិយាយស្ងតតែមិនចេញបាទឃើញនៅខ្សែវីដេអូរបស់ពុទ្ធតថតឲ្យខ្ញុំ មកទៅវាស្គីទៅដល់ឆ្អឹងនោះបាទជើងរបស់គាត់មិនដឹងថាគាត់មានការលំបាកឈឺចុកចាប់យ៉ាងណាព្រោះអារម្មណ៍នេះខ្ញុំធ្លាប់ដាំបើងាคลายពីបង្គីបាទបង្គីនោះគេធ្វើអំពីអឺដែលមិនមែនផ្ដៅទេបាទគឺអឺតូចតូចដូចផ្ដៅអញ្ចឹងល្ពាក់បាទ ក៏คลายធំឡើងធំឡើងហើយខ្ញុំយំរាល់ថ្ងៃបាទនៅពីខ្មែងហើយក៏ចៃដោនអីបានគេប្រាប់ថាយើងយកទីបន្លាហើយនឹងសុគៃដងជីកដៃទៅដុតវាទៅក៏ស្ពងវាទៅបាទហើយលាយនឹងដើមណាចូគឺយើងបេះអឺស្លឹកឪលមកខ្ចីក្ដោយបាទខ្ចីអាខ្ចាស់បាទពិសេស ឯងដាក់អំបលតិចៗទៅក៏យកទៅលៀងវាក៏តំរំដល់បានជាបាទឈឺណាស់ហើយចុះតំរំតែគាត់បាទបងស៊ីដល់ឆ្អឹងទៅហើយនោះបាទឱ្យរលួយហើយអឺដៃជើងគាត់នឹងបាទរលួយអស់ហើយទៅដល់ឯងអំរាមជើងនោះគឺមើលទៅកំសត់បាទខ្ញុំមិនអស់ចិត្តគឺរំលឹកនៅឃើញការលំបាករបស់គាត់គូអយអណត្តិគាត់ហើយគាត់ ជាមនុស្ស slot មែនតែនគាត់មិនទៅចេះនិយាយទេសភាពតែងបងអន់គាត់លេងចំអន់ចំអាយចឹងគាត់លេងអញ្ចឹងទៅគាត់មនុស្សមិនមានពឹសមិនមានពុលអីទេបាទហើយគាត់ទៅបត2 3ថ្ងៃហើយយកទៅប៉ែធនធានថាជាហើយតរត4000ដុល្លារឯនោះបាទគូឲ្យញាក់សាច់មែនតែនហើយយកទៅកាត់ម្រាមជើងគាត់អស់ជើងទៅហើយគាត់បន្តមក ក៏កាន់តែខ្សោយទៅហើយថាខ្វះឈាមក៏ដេញគាត់ឲ្យទៅពេទ្យធំបាទទៅពេទ្យធំលហើយមើលទៅឃើញថាជាតិពឹសឬជាតិពុលចូលទៅក្នុងបេះដូងគាត់តើឲ្យព្យាបាលអត់បានហើយឈាមនោះវាកាន់រហោហើយពេទ្យបាទគូណាពិនិត្យតើគាត់ត្រូវការឈាមឲ្យໄວតើវាទៅកាត់ទៅគ្រោះថ្នាក់អវ័យខ្លះព្រោះអីនៅទីនេះ លោកមានសាសានប្រាប់ខ្ញុំអឺប្តីរបបគាត់គឺកើតដែលថាឈាមផ្អែមនឹងដែរប៉ុន្តែវាអឺកើតខ្ទុះដោយគាត់ជាងដែរគេចាក់ថ្នាំទៅជាប៉ុន្តែខ្ញុំមិនដឹងថាស្រុកខ្មែរវាយ៉ាងណាទេបាទបាទកាត់ទៅទៅជាคลายហើយធ្វើឲ្យមានពឹកធ្វើឲ្យមានជាតិពុលចូលទៅក្នុងបេះដូងធ្វើឲ្យគាត់បាត់បង់ជីវិតទៅបាទយ៉ាងតន់ហន់ហើយ សឹងតែទទួលមិនបានបាទវានិយាយទៅទទួលអត់បាននេះគឺ slot នោះបាទហើយប្រភពក៏មិនដែរប្រាប់ខ្ញុំក៏២គាត់មានភាពក្រៃក្រឡលំបាកដែរបាទក៏អត់ខោះបាទស្មានជាប្រាប់ខ្ញុំក៏អាចជួយប្រកាសបន្ត channel របស់ខ្ញុំគឺអត់សូវមានអ្នកមើលទេបាទតបបីយ៉ាងណាក៏ខ្ញុំខិតខំប្រឹងប្រែងធ្វើដែរដោយសារអនុសាវរីយដល់ជួយចត់ខ្ញុំយល់នៅអារម្មណ៍ នៃគភពលំបាកនេះយ៉ាងច្បាស់ទោះបីលក្ខណៈយ៉ាងណាគឺខ្ញុំឆ្លងកាត់យ៉ាងច្រើននៃខ្ញុំក៏ឈឺដែរនៅក្នុងសហរដ្ឋអាមេរិកនេះគឺមានការលំបាកយ៉ាងច្រើនបាទដល់ហើយខ្ញុំយល់នៅអារម្មណ៍នេះទើបខ្ញុំធ្វើនៅខ្សែវីដេអូចូលរួមជាមួយនឹងប្រត័ហើយនិងពូវុតធ្វើនៅសព្រទัวទាំងអស់នេះបាទហើយការលំបាកនេះខ្ញុំអាចនិយាយឆ្លាតឆ្លែងទៅទៅណាបានទេបាទហើយ បងមនហ៊ានតែប្រាប់គេផងបាទរឿងរ៉ាវរបស់ខ្ញុំគឺកំសត់ច្រើនបាទច្រើនមែនតេតហើយដូចជាលើកឡើងនៅដំបៅងានេះជាបទពិសោធន៍ជို့តម្រាំគាត់បាទហើយយកទៅពេតនោះដល់ទៅ4000ដុល្លារវាច្រើនណាស់បាទប៉ុន្តែគ្រាន់តែលើដំណឹងនេះបានមួយថ្ងៃបងប្អូនសប្បុរសជនដែលនៅឯនេយសមុទ្រនេះមានទឹកចិត្តអណត្តសោគាត់បានជួយច្រើនណាស់ គឺស្ងតែគ្រប់4000បាទប៉ុន្តែចៃដនអីបែបនោះថាធានាថាឈីជាវាទៅជាមនុស្សធ្វើឲ្យគាត់បាត់បង់ជីវិតយ៉ាងតនហនយ៉ាងនេះបាទហើយនឹងបែបធំក៏អត់ទទួលហើយខ្ញុំមិនដឹងក្នុងការវាកាត់នោះយ៉ាងណាពីនិតទៅយ៉ាងណាដែររូបទាំងអស់នោះបាទគូឲ្យអណោចអធមមែនតើដល់អតិតទៅដល់គាត់ខ្លាំងមែនតើបាទហើយគាត់ មានជីវិតរស់នៅយ៉ាងល្បាកដោយបដៃជាងគឺថាជីវភាពជាអ្នកឡើងថ្នោតបានមកខ្វះក្រោយបានក្រោយខ្វះងប់ហើយបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកងារនេះជាបតពិសោធន៍ជို့តម្រ่อมគាត់បានឲ្យយកទៅពេតនោះដល់ទៅ4000ដុល្លារវិច្រើណាស់បានប៉ុន្តែក្រាន់តែលើដំណឹងនេះបានមួយថ្ងៃបងប្អូនសពប្រជជនដែលនៅឯនេះសមត់នេះ មានទឹកចិត្តអណត្តសោគាត់បានជួយជ្រារណាស់គឺសឹងតែគ្រប់4000បាទប៉ុន្តែចាយដอนអី8នោះថាធានាថាឈីជាវាទៅជាមនុស្សធ្វើឲ្យគាត់បានបងជីវិតយ៉ាងតនហនយ៉ាងនេះបាទហើយនឹងពេទធំក៏អត់ទទួលហើយខ្ញុំមិនដឹងក្នុងការវាកាត់នោះយ៉ាងណាពីនិតទៅយ៉ាងណាដែររោគទាំងអស់នោះបាទគូឲ្យអណោចអធមមែនតើដល់អណត្តដល់គាត់ ខ្លាំងមែនតែនបាទហើយគាត់មានជីវិតរស់នៅយ៉ាងលំបាកដូចប ндай អញ្ចឹងគឺថាជីវភាពជាអ្នកឡើងថ្នោតបានមកខ្វះក្រ ாய் បានក្រ ாய் ខ្វះងប់ហើយបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកគឺជីវភាពនេះលំបាកណាស់បាទហើយ毎មុននឹងគាត់ស្លាប់ទៅនឹងក៏ត្រូវពិការមួយចម្ងៀងខ្លួនទៀតហើយ អរយីតើប្រវត្តិរឿងរ៉ាវច្រើនបាទហើយកំសត់ខ្លាំងបាទកំសត់ខ្លាំងហើយមើលទៅទឹកមុខគាត់ទៅគូអតីតបាទហើយគូគាត់ទៅទទួលបាននៅអវ័យតែគាត់បានរស់នៅយ៉ាងសុខសบายបាទមុននឹងគាត់មានរឿងនេះកើតឡើងប៉ុន្តែរឿងទាំងអស់នេះវាកើតឡើងដោយចៃដន្យទាន់ហន់មកផុតទៅតែយើងនៅនេះព្រឹកហើយជា មក6 12នាទីបាទគាត់ស្លាប់ពីនៅនោះវាល្ងាចខ្ញុំទៅទួលដំណឹងមកគឺមានការសោកស្ដាយធ្ងន់មែនតើបាទហើយបងប្អូនទាំងអស់គ្នាក៏គាត់នៅសល់កូនទី3នាក់ដែរបាទគឺក្រដូចគ្នាហើយសង្ឃឹមថាអាហកាជោគបនអវ័យទាំងអស់នោះគឺនៅសល់ប្រហែលអាចជួយជ្រោមជ្រែងទៅដល់កូនគាត់ដោយខ្សែវីដេអូដែលសុភមបានរៀបរាប់មកឲ្យបាទក៏សូមចិត្តដល់បងប្អូនទៅ ចុះជောគឺម្ដាយគាត់កំសត់ណាស់រឿងរាវយ៉ាងច្រើនហើយក៏ពុំមានធភិកាអីទេរស់ដោយសារសុភភហើយនឹងពុតឲ្យនឹងម្ដាយគាត់យកតលុបបន្លាយចឹងទៅសុភភទៅរាល់ជើងក៏ជួនធភិកាគាត់ហើយយើងឃើញគាត់ហើយគាត់តែធ្វើកិច្ចការដូចដើមផ្លោអីគាត់ជួយទាំងអស់បាទហើយខ្ញុំមានមតិយោបល់ចូលរួមរំលែកនៅស្បៃទឹកនិងភាពសោកស្តាយចំពោះ គតមានប្រមាណប៉ុណ្ណេះបាទហើយនឹងស្បស្ស្រាយនៅមរណភាពហើយនឹងសំដាយនៅការសោកស្ដាយនៅចូលរួមនៅរំលែកទឹកដីទុកខ្ញុំចែកជូនទៅដល់បងប្អូនយើងបានដឹងជាដំណឹងលានប្រមាណប៉ុណ្ណេះបាទរដ្ឋកម្ពុជាឆ្កោងក៏សូមអបអរសាទរបាទហើយថាមិននិយាយក្នុងឡានទៀតទេប៉ុន្តែនេះភាពអសន្នហើយអត់មានពេលវេលាពិសេស ញោមអត់មានពេលតែម្ដងបន្តិចមិនទួចក៏អត់ដែរអត់មានបាទគឺឆ្លៀតធ្វើវីដេអូនេះគឺឆ្លៀតរត់កិច្ចទៅគឺកិច្ចការច្រើនណាស់ក៏មិនចង់និយាយបាទមកវាញឹកប្រព័ន្ធសពគ្រប់ទាំងអស់បាទអញ្ចឹងក៏សូមអបអស្ចារ្យរាល់កំហុសឆ្គងបាទហើយក៏សូមបងប្អូនទាំងអស់គ្នាជួយដល់ម adai Ming សុភាពផងដែរគាត់ស្លាប់ទៅហើយឲ្យបនស្បអីនឹងឲ្យនសល់ថាកា ក៏អរិយសុភាពជួយចាត់ចែងនៅវាសនាអនាគតទៅស្គនស្រីគាត់ពី3ឆ្នាំហ្នឹងហើយនឹងកូនម្នាក់ទៀតផងដែរបាទនេះຕົកជាការជួយគាត់ផងបាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលាអរគុណច្រើនបាទ